ថ្វាយបង្គំព្រះអង្គគ្រូគណៈអតនត្រង់ចំណុចដែលថាពេលដែលជ្រុះជ្រុះបាត់ពេលដែលជ្រុះរបស់ហើយមានអ្នករើសព្រះអង្គគ្រូព្រោះអីសវ័នដាក់តែគណៈស្រាប់អតនគណៈចង់សួរថាបើសិនជាពេលដែលជ្រុះរបស់អ្នកណាម្នាក់ជ្រុះរបស់មិនថាលុយក្តីមិនថាជារបស់អ្វីក្តីពេលដែលយើងរើសអញ្ចឹងអាហ្នឹងវាចូលវាចូលអត្តនីតិណាព្រះអង្គកន្លែងហ្នឹងបោះគេជ្រុះត្រូវតែរើសឲ្យគេវិញមិនមែនរើសយកខ្លួនឯងទេហ្នឹងត្រូវតែរើសទុកនឹងក្នុងវិន័យត្រូវតែរើសទុកឲ្យម្ចាស់គេវិញមិនអាចរើសយកមកជាកម្មសិទ្ធិរបស់ខ្លួនទេហ្នឹងត្រូវតែរើសតាំងចិត្តទុកឲ្យគេវិញហ្នឹងកណបងត្រង់ចំណុចហ្នឹងកណយល់ប៉ុន្តែគ្រាន់ថាបើសិនជារបស់ហ្នឹងបើសិនជាយើងអត់មានម្ចាស់ដែលយើងរកហើយអត់មានម្ចាស់ព្រះអង្គតែហ្នឹងយើងគួរទៅទុកចោលឬក៏យ៉ាងម៉េចព្រះអង្គត្រង់ចំណុចហ្នឹងអត់អីទេបើសិនជាយើងទុកច្រើនថ្ងៃយើងព្យាយាមរកម្ចាស់ដែរមិនតែអត់ឃើញជាងយើងក៏ប្រើប្រាស់ទៅប៉ុន្តែនៅក្នុងចិត្តមួយថាថ្ងៃក្រោយបើសិនជាម្ចាស់គេមកទីនៅរបស់នឹងវិញក៏គប្បីសងគេវិញគប្បីឲ្យគេវិញអញ្ចឹងណាតាំងចិត្តអញ្ចឹងអញ្ចឹងយើងប្រើបានប្រើប្រាស់ក្នុងន័យថាថ្ងៃក្រោយបើគេមកទីម្ចាស់គេមករត្រូវតែឲ្យគេវិញមិនមែនคลายទៅជារបស់យើងទេក្រាន់តែយើងរកម្ចាស់អត់ឃើញអញ្ចឹងប្រើតែនៅតែតាំងចិត្តអញ្ចឹងកណាបងបងកណាមួយទីតាក់តងទៅនឹងអត្តនីតិដែរបុរសអ៊ំបាថាយើងយករបស់គេប្រើមុនចង់និយាយថាយកប្រើមុនហើយយើងអត់តបានប្រាប់គេបងអានេះកណាសម្ដៅទៅលើតែអ្នកបងប្អូនឯងបងប្អូនកណាឯងព្រោះណាកណាយករបស់អីមួយប្រើឬក៏យកប្រើហើយបានប្រាប់ប្រយឬមួយក៏វាថាទៅតែបងប្អូនចឹងទៅយើងអាចបេះនេះបេះនោះហើយដល់ពេលក្រោយប្រាប់ប៉ុន្តែក៏ថាធម្មតាបងប្អូនក៏តែងថាអត់អីទេបេះទៅអញ្ចឹងព្រះអង្គតាហ្នឹងត្រង់ចំណុចហ្នឹងតើវាចូលអត្តនីតិនដែរអត់ព្រះអង្គកណាអបកុសចំពោះភាពស្និទ្ធស្នាលណាការយកដៃស្និទ្ធស្នាលគឺអត់ត្រូវទោសហ្នឹងមកក្នុងវិន័យហៅថាអនាបត្តិវាអត់ត្រូវទោសសម្រាប់ភិក្ខុក៏អត់សម្រាប់ញាតិញោមរក្សាសិលក៏អត់ដែរមានន័យថាយកដៃសេចក្តីស្និទ្ធស្នាលជាបងប្អូនបង្កើតជាមិត្តភក្តិជាសម្លាញ់នឹងគ្នាយើងតែងតែមានរបស់អីចែកគ្នាញ៉ាំឬក៏បោះប្រើប្រាស់ហ្នឹងយើងតែងតែចូលរួមប្រើជាមួយគ្នាអីចឹងណាអញ្ចឹងយើងអត់ប្រកាន់គ្នាទៅវិញទៅមកអញ្ចឹងអត់ជាបញ្ហាដូចបងប្អូនយើងប្រើសិនហើយចាំប្រាប់គាត់ក្រោយអីចឹងទៅក៏អត់អីដែរពីព្រោះយើងអត់មានតាំងចិត្តលួចទេអាហ្នឹងតើតែបងប្អូនហ្នឹងយើងយល់គ្នាដែរណាបងប្អូនខ្លះបងប្អូនមែនប៉ុន្តែប៉ះពាល់របស់គ្នាអត់បានអាហ្នឹងក៏ប្រយ័ត្នប្រយែងដែរណាហ្នឹងយើងនិយាយពាក្យថាបងប្អូនគឺក្នុងន័យថាភាពស្និទ្ធស្នាលរវាងបងហើយនឹងប្អូនបាទទៀតហ្នឹងហើយញោមអានញល់ខ្ញុំកណាសូមថ្វាយបង្គំលោកម្ចាស់និងថ្វាយបង្គំលោកម្ចាស់ប្រទេសជាតិនិងជម្រាបសួរធម្មបិតខ្ញុំកណាធ្លាប់រស់លុយបាន1000ដុល្លារក៏ប៉ុន្តែពេលហ្នឹងចិត្តខ្ញុំកណាសុបាយចិត្តគាត់ម្ចាស់ចុះគេនៅជុំដែរគឺអត់មានឃើញដូចមានតែឃើញតែអាចអញ្ចឹងសុបាយចិត្តហើយដល់ពេល2-3ថ្ងៃក្រោយមកបាទស្រាប់បចង់ចាក់លុយស្រាប់អាណិតគេចុះអញ្ចាយលុយតិចគេទៅខាងអ្នកជួលហ្នឹងគ្នាត្រូវការខ្វះទៅអញ្ចឹងចាំមើលគេលោសួរដល់ណាគេលោតើគេមានបាត់លុយបាត់អីទេក
គំតើដល់ពេលនេះខ្ញុំកណាទៅកន្លែងបែកហ្នឹងថាតើមានអ្នកណាជ្រុបលុយឯណាអឺនៃថានៅថ្មីថ្មីនេះហើយអត់មានអ្នកបែកអត់មានប្រាប់ថាអ្នកណាជ្រុបគំតើកណាទុកមួយអាទិត្យគំតើខ្ញុំកណានឹងពេលហ្នឹងសុខចិត្តអត់មានថាចិត្តគិតអីថាលុយហ្នឹងដូចជាទេវតាឲ្យអញ្ចឹងថាព្រោះអីគ្នាមនុស្សច្រើនហើយមានតែឃើញខ្ញុំកណាខ្ញុំមិនដាច់អឺអានដាសអានអង់គ្លេសឡាក់គីហើយដល់ពេលមកទឹកក្រមហើយយើងនិយាយថាដូចអត់ចង់ចាយដូចណាណិតគេអញ្ចឹងតើអានឹងចូលនៅក្នុងអត្តនីទៀតណាគាត់បើយើងរើសដបងយើងណាតើមើលចិត្តបងញោមពេលរើសដបងហ្នឹងអាហ្នឹងឯងយើងរើសយើងពាក្យថារើសគឺរបស់ដែលគេរុះយើងក៏បានទៅលួចពីណាមកដែរប៉ុន្តែនៅក្នុងនេះពាក្យថារើសគឺកុំឲ្យមើលលិចមើលកើតខ្លាចគេឃើញអាហ្នឹងវាចូលនៅក្នុងនៃអត្តនីទានហើយហ្នឹងហើយវាព្រោះមានភ័យចិត្តចិត្តគិតនឹងលួចអញ្ចឹងពាក្យថារើសយើងមើលឆ្វេងមើលស្ដាំប៉ុន្តែមើលក្នុងនៃរើសឲ្យគេមួយទៀតដូចថាយើងតែងតែឆ្លប់ឃើញវីដេអូអ្នកខ្លះឃើញគេរើសលុយយកជើងទៅគៀបឬក៏ដាក់របស់ពីលើហ្នឹងកុំឲ្យគេឃើញម្ចាស់គេឃើញហើយមើលតែម្ចាស់គេទៅបាត់អាហ្នឹងលូកយកមកអានឹងពេញចំអតនេទានហើយប៉ុន្តែមួយគឺយើងមើលថាងមើលឆ្វេងមើលស្តាំម្ចាស់គេមួយណាអ្នករុះរើសដើម្បីទុកឲ្យគេអានឹងវាចេតនាខុសគ្នាហើយដែលយើងដូចញោមថាមិញញោមស្វែងរកអ្នកដើម្បីឲ្យម្ចាស់គេវិញដែរប៉ុន្តែរកអត់ឃើញអញ្ចឹងបើរកអត់ឃើញទេអានឹងក៏យើងចាយទៅហើយបើថ្ងៃណាមួយគេប្រកាសថាស្វែងរករបស់នឹងវិញក៏បីឲ្យគេវិញទៅទោះបីមួយខែមួយឆ្នាំក៏ដោយបាទគាត់ក៏មកចាក់ខ្ញុំកណាជ្រះខ្លាព្រះឡូវណាទោះបី3 4ឆ្នាំក៏ខ្ញុំកណានៅអាសួរថាមានអណាជ្រុបឬតែខ្លប់ជ្រុបលុយខ្ញុំអត់ប្រថាប្រមាណទេណាយើងឆ្លាតដល់ពេលគឺថាបើថាយើងជ្រុប1000ដុល្លារអញ្ចឹងយើងត្រូវឲ្យគេជិតចិត្តខ្ញុំអញ្ចឹងគាត់មកចាក់ព្រោះអីអាណិតគេលើកដល់ពេលហ្នឹងអញពួរយួរសោះដល់អញ្ចឹងຕົកចោលអញ្ចឹងមានអីຕົកមកទឹកជាងបានចាយគាត់មកចាក់បាទសាធុហ្នឹងតែចាំតែញោមបៃលិនអញ្ចឹងមកអានឹងមើលស្កាតែកណាចង់សួរព្រះអង្គព្រោះរឿងបាណាតបាតដែរតែទៅកណាមិនមែនជាអ្នកប្រុសទេគេជ្រុះដុយពេលកណាតបាតគ្រប់ហ្នឹងគេជ្រុះដុយគេជ្រុះដុយហ្នឹងលុយមកដុំប្រហែលជាដល់គ្នាអ្នកចាការអត់ដែរព្រះអង្គព្រោះលុយហ្នឹងប្រហែល300,000ពួកអាយមានគេនឹងរើសមានកណាអ្នករើសទេតែប៉ាហ្នឹងគឺតាអាចារ្យទៀតអាចារ្យព្រះអង្គព្រោះបាត់រើសហើយគាត់យកទៅគាត់យកទៅហើយគាត់ដល់ចិត្តនឹងដែរដល់ពេលនៅជាប់គ្នាទួចហើយគាត់យកហើយពេលមកសតុះម្ចាស់គេដើររោគ្នាមកវិញគ្នាដើររោហើយគ្នាមកប្រវែលរោសួរហ្នឹងតែពួកកណាធានប្រាប់ទេអត់ធានប្រាប់ថាលុយនឹងនៅម្ចាស់គេខ្លាចគេមកបញ្ចោអត់ទៀនអញ្ចឹងក៏សើងំស្ងៀមទៅព្រោះតែគេសួរថាបងមានឃើញលុយខ្ញុំជ្រុះតាមផ្លូវថាខ្ញុំអត់បានមើលផងអញ្ចឹងកណាដាច់ជ្រុះអាកខគេអត់ប្រអប់ជ្រុះតែកណាចង់សួរទៅនឹងព្រះអង្គព្រោះឲ្យតែចំនួនទី2ទៀតកណាចង់សួរព្រះអង្គថាការនៅក្នុងវត្តការនៅក្នុងវត្តអញ្ចឹងដូចលោកប្រើថាខ្ញុំយកឯងទៅបេះកាមកយកទៅស្បាយព្រះផងអញ្ចឹងទៅក៏កណាទៅបេះទៅបេះអត់ដូចថាលោកប្រើតែអញ្ចឹងព្រះអង្គគ្រូសានឹងដាច់ស្អត់ទេព្រះអង្គទៅខុស
អីអត់ព្រះអង្គគ្រូស្នាអរព្រគុណព្រះអង្គចំពោះសំណួរទី1បើយើងនិយាយទៅបើសិនជាញោមមិនចេះក្នុងការនិយាយគឺញោមដាច់មុសាវាទអត់ដាច់អត្តនេទានទេដាច់មុសាវាទព្រោះញោមមិនបានជាអ្នករើសលុយទេអាចារ្យអ្នករើសកិច្ចដែលគួយើងថាកំចង់ឲ្យមានតោះទាំងកំឲ្យគេទៅរឿងអាចារ្យឬក៏ទៅរឿងអ្នករើសហ្នឹងហ្នឹងហើយតែបើសិនជាយោបល់អាត្មានឹងអាត្មាគិតថាគួរតែប្រាប់ល្អជាងពីព្រោះគ្នាត្រូវការលុយយើងក៏មិនដឹងជីវភាពរបស់គ្នាជួនកាលលុយតិចមែន100,000មែនប៉ុន្តែ100,000សម្រាប់អ្នកក្រគឺមានតម្លៃខ្លាំងតែបើ100,000សម្រាប់អ្នកមានគឺมันជាអស្ចារ្យទេប៉ុន្តែសម្រាប់អ្នកក្រគឺក្រៃលែង100,000ហ្នឹងបាច់បោចมันងាយទេណាអញ្ចឹងយើងមើលអំពីផ្លូវចិត្តយើងគិតថាយើងនិយាយអញ្ចឹងយើងយករួចខ្លួនយើងគិតថាអត់ធ្វើបាបកុំឲ្យគេទៅធ្វើបាបអាចារ្យប៉ុន្តែបែរជាគ្នាអ្នកម្ចាស់លុយនេះគ្នាកាត់ទុកអញ្ចឹងរវាងទុកទាំងពីរហ្នឹងយើងយកមួយណាហើយជាងគាត់អាចារ្យហ្នឹងយើងក៏បានសួរជាងការគាត់រើសមែនប៉ុន្តែគាត់រើសក្នុងន័យថាគាត់នឹងឲ្យគេវិញអីក៏មិនដឹងណាក៏មិនដឹងគាត់ដែរយើងក៏មិនដឹងដែរហើយមួយទៀតបើសិនជាវិធីយើងខ្លាចរង្គៀសទាំងសងខាងខ្លាចមានបញ្ហាពេលដែលយើងនៅក្នុងវិន័យលោកមានប្រាកិច្ចនៅក្នុងការកុហកនិយាយកុហកមិនចូលកុហកឯងប៉ុន្តែយើងនិយាយទៅវាចូលក្នុងន័យកុហកហ្នឹងប៉ុន្តែមិនដាច់នៅក្នុងសិក្ខាបទមុសាវាទឧបមាថាញោមឃើញពេលដែលញោមអង្គុយលក់ហ្នឹងឃើញអាចារ្យរើសលុយហ្នឹងពេលគេមកសួរញោមក្រោកឈរញោមនិយាយថាពេលដែលខ្ញុំឈរអត់មានឃើញអ្នកណារើសលុយទេអត់មានឃើញលុយទេខ្ញុំឈរនៅទីនេះអត់មានណារើសលុយពួកពេលញោមឈរអត់ឃើញទេតែគឺញោមឃើញពេលអង្គុយណោះអាហ្នឹងកិច្ចក្នុងព្រះវិន័យអញ្ចឹងការឆ្លើយហ្នឹងពាក្យហ្នឹងក៏ហក់យើងស្ដាប់ទៅពាក្យហ្នឹងក៏ហក់តែកិច្ចក្នុងព្រះវិន័យអត់ដាច់សិលទេព្រោះញោមនិយាយពិតមែនថាពេលខ្ញុំឈរអត់ឃើញទេពួកញោមឃើញពេលអង្គុយអាហ្នឹងកិច្ចក្នុងព្រះវិន័យក្នុងការជៀសវាងមុសាវាទព្រះអង្គកថាថ្ងៃហ្នឹងកណាឆ្លៀសដែរពេលដែលកណាឃើញកណាឈរដល់ពេលកណាយកអីមកអង្គុយពុះគេមកសួរកណាថាអត់បាអត់ដឹងអញ្ចឹងព្រះអង្គកណាអង្គុយវិញណាអរគុណព្រះអង្គបាទណែញោមឆ្លាតតែមានអីចេះមួយទៀតផ្កានៅក្នុងវត្តអញ្ចឹងញោមបេះហ្នឹងបេះផ្កាលោកឲ្យបេះហ្នឹងបេះយកបូជាក្នុងវត្តទេជាព្រះក្នុងវត្តព្រះអង្គគ្រូអឺអត់អីទេបើលោកឲ្យបេះព្រោះលោកពិខោអីលោកអាចបេះខ្លួនឯងបានលោកអាចប្រើញាតញោមឲ្យបេះវាលែងតែនឹងបេះខ្លួនឯងយកផ្កាពីវត្តទៅផ្ទះអាហ្នឹងបានវិខោហ្នឹងហើយអត់អីទេគេណាស្កាំងចាស់គ្រូកណាមានធួរដូចជាគេដើមស្វាយនៅចិត្តផ្ទះយើងហើយផ្ទះគេហ្នឹងគេថាម្ចាស់គេអត់នៅទុកចោលទៅហើយអញ្ចឹងផ្លែស្វាយផ្លែឈើអីផ្សេងៗអញ្ចឹងទៀតបេះទៀតបេះប៉ុន្តែមកពេលដែលយើងបេះយើងតែយើងស្រែកសុំតែទោះបីយើងដឹងថាផ្ទះហ្នឹងអត់មានមនុស្សនៅក៏ដោយអាហ្នឹងចូលដាច់អត្តនេតាននឹងអស់លោកម្ចាស់ហើយមួយទៀតករណីដូចថារឿងបានលុយប៉ុន្តែយើងអត់ដឹងជាលុយរបស់អ្នកណាហើយបើរកម្ចាស់ក៏រកអត់ឃើញដែរប៉ុន្តែយើងយកលុយហ្នឹងទៅប្រើក្នុងអំពើល្អអាហ្នឹងចូលអត្តនេតាននឹងអស់លោកម្ចាស់គណៈអបគុណច្រើនលោកម្ចាស់សិនជាដើមឈើនៅក្បែរផ្ទះបើសិនជាមានម្ចាស់សំខាន់លើ
លើញោមអ្នកចិត្តខាងនឹងញោមមានការប្រកាន់គ្នាដែរអត់ពួកអ្នកខ្លះប្រកាន់ណាណាគាត់ដាក់ដើមឈើមែកចូលនឹងលបងនឹងក៏ឆ្លុះតោះតែងគ្នាដែរມັນធម្មតាទេអ្នកខ្លះនោះអញ្ចឹងដែលយើងសង្កេតមើលថាតើអ្នកចិត្តខាងរបស់ញោមនឹងចិត្តទលាយដែរអត់បើចិត្តទលាយមិនបាច់ស្រែកសុំក៏បាននិយាយគ្នាណាឃើញផ្លែឈើនៅក្បែរលបងនឹងខ្ញុំអាចញ៉ាំខ្លះបានអត់ឬក៏យើងស្រែកសុំម្ដងឬក៏ធ្លាប់និយាយគ្នាម្ដងហើយថាបេះញ៉ាំទៅមិនអីទេអញ្ចឹងគេអនុញ្ញាតតែប៉ុណ្្នឹងហើយក្រោយខ្ញុំញ៉ាំបានហើយមិនបាច់ស្រែកទៀតទេម្ចាស់ផ្ទះហ្នឹងវាថាគេអត់មានម្ចាស់នៅទេគេទុកចោលហើយវាផ្លែជ្រុំមកដីខាងយើងអីចឹងទៅហើយពេលខ្លះទៅក៏យើងបេះមួយពីរតែនៅពេលដែលយើងបេះហ្នឹងយើងតែងតែស្រែកសុំទោះបីយើងដឹងថាអត់មានមនុស្សនៅក៏ដោយលោកម្ចាស់តើដើមឈើម្ចាស់ដីនឹងដែលមកអីម្ដងម្កាលអត់ជីអត់ផងលោកម្ចាស់ពេលដែលមានផ្លែស្វាយនៅអត់ដែរឃើញម្ចាស់គេមកផងហើយយើងបេះតែមួយពីរតែដឹងតែពេលដឹងតែបេះនឹងដឹងថាវាថាយើងលួចបោះគេហើយទៀតលោកម្ចាស់កណាមានដើមឈើដែរតែលួចថាមានអ្នកដោះនៅក្រៅវិញហើយក៏កណាអត់ពួងហែងដែរហើយមកគេបេះអីក៏បេះទៅប៉ុន្តែនៅពេលដែលគេបេះគេតែងតែសែកសុំយើងម្ចាស់ផ្ទះទោះបីយើងមិនលឺទោះបីជាយើងលឺឬក៏មិនលឺក៏ដោយតែគ្រាន់តែរបស់ហ្នឹងយើងអត់មានហួងហែងអីទេយើងចង់ថាអ្នកណាបេះក៏បេះទៅយើងអត់មានទៅប្រកាយប្រកាន់អីទេលោកម្ចាស់វាមិនសំខាន់រឿងស្រែកប្រាប់ឬមិនស្រែកទេសំខាន់បើយើងប្រាប់លុត្រាតែមានម្ចាស់នៅមានម្ចាស់នៅក្នុងផ្ទះហ្នឹងដើម្បីឲ្យយើងដឹងមិនមែនស្រែកយកគួរណាហ្នឹងហើយដឹងថាអត់មានម្ចាស់ហ្នឹងស្រែកទេអីបើអត់មានអ្នកលឺមានខ្មោចណាអ្នកការពារអត់មានទេអញ្ចឹងតាល់តែម្ចាស់នៅក្នុងផ្ទះហ្នឹងគេដឹងលឺដូចថាញោមដើមឈើបញ្ញោមហ្នឹងគេមកបេះគេតែស្រែកសុំដោយសារគេដឹងថាញោមជាម្ចាស់ផ្ទះនៅហ្នឹងមិនជារឿងឧបកិច្ចដូចសុំខ្មោចទេអត់ទេគឺតាល់តែម្ចាស់ហ្នឹងដឹងលឺហើយអនុញ្ញាតឲ្យយើងដោយផ្ទាល់មាត់ប៉ុន្តែមួយទៀតបើសិនជាយើងគិតថាម្ចាស់ហ្នឹងគ្មានទៅហួងហែងអីទេព្រោះមិនដែលមកមើលដីផងផ្លែជ្រុះចោលពេញតែហ្នឹងប្រឡាក់ទាំងដីទៀតហើយម្យ៉ាងទៀតវិញមែកវាចូលដីយើងទៀតហើយវាធ្លាក់មកនៅដីយើងទៀតហ្នឹងហើយហើយយើងកាលវាគ្មានអ្នកហួងហែងអីផងទេយើងគិតអញ្ចឹងគិតថាគ្មានអ្នកហួងហែងយើងគិតដល់អញ្ចឹងអត់ប្រព្រឹត្តទៅជាអតនីយទានទេពីព្រោះយើងមិនដែលឃើញម្ចាស់មកហួងហែងមករឿងរបស់ហ្នឹងអញ្ចឹងបើយើងគិតបែបនេះគឺមិនដាច់អតនីយទានទេហើយស្រែកក៏ដោយឧទាហរណ៍ថារបស់ញោមដើមឈើរបស់ញោមវាស្រែកថាណែអ្នកបងខ្ញុំសុំផ្លែឈើនេះផ្លែនោះយើងអត់បានអនុញ្ញាតផងទោះបីស្រែកសុំក៏ដោយយើងអត់បានអនុញ្ញាតអ្នកហ្នឹងក៏នៅតែដាច់បើសិនជាគាត់តាំងចិត្តលួចមិនដែលបើគាត់ស្រែកនឹងឃើញតាមម្ចាស់គេអត់មកគេនឹងឲ្យអញហ្នឹងគាត់បេះទៅក៏រួចខ្លួនដែរហ្នឹងហើយយើងមើលចេតនារបស់យើងមួយទៀតបើបោះតែក្រៅតែហួងហែងទេហ្នឹងហើយណាត្រូវមួយទៀតរឿងរើសលុយឲ្យយកទៅប្រើក្នុងរឿងជាប្រយោជន៍រឿងរើសលុយមិនរឿងប្រើទៅក្នុងអីក៏ស្រេចតែញោមទៅមិនមែនថាឧបមាថាយើងរើសតាំងចិត្តលួចប៉ិនលួចហើយនៅឃើញសៅម៉ងចិត្តនៅឃើញលួចហើយដូចមិនស្រួលយកទៅប្រគេនលោកវិញឧទាហរណ៍ណាយកទៅធ្វើបន់ធ្វើទានអញ្ចឹងឬក៏ចែកអ្នកសុំទានអ្នកក្រីក្រអាហ្នឹងក៏ចូលនៅទៅក្នុងលួចណាទោះបីលួចរបស់អ្នកមានយកមកជួយអ្នកក្រនៅពាក្យក្នុងរឿងចិនគេថាចោលចិត្តជាអីមិនយកពីអ្នកមានជួយអ្នកក្រអាហ្នឹងនៅតែលួចដដែល
ឧទាហរណ៍អញ្ចឹងណាអាហ្នឹងវានៅតែដាច់ហ្នឹងបើសិនយើងតាំងចិត្តលួចតែបើយើងអត់តាំងចិត្តលួចទេយើងរើសហើយយើងចែកអស់ថ្ងៃក្រោយម្ចាស់គេមកទេក៏នៅតែឲ្យគេវិញដដែលណា